សួស្តីអ្នកគ្នាស្វាគមន៍មកកាន់ខ្ញុំម៉ាទីនបើទៅស្វាគមន៍មកកាន់ខ្ញុំម៉ាទីនទៅខ្ពើមចុយបាទហើយថ្ងៃហ្នឹងគឺយើងមកធ្វើការចាប់ជាមួយនឹងឈុតប្រែកាយអ្នកគ្នាតែពិត13ឈុតនោះខ្ញុំគ្មានចង់បានប្រមាណទេអ្នកគ្នាក៏ប៉ុន្តែខ្ញុំស្រឡាញ់ឈុតប្រែកាយព្រោះ account របស់ខ្ញុំគឺអត់មានឈុតប្រែកាយទេចាំមើលចង់ដឹងថាខ្ញុំចាប់អស់ប្រមាណដែលមុនអ្នកគ្នាកុំភ្លេចមើលវីដេអូនេះដល់ចប់តោះឥឡូវលើកទី1តយតយតយញ៉ាច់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 ឆ្កែសុត អត់ជាបញ្ហាអ្នកគ្នាអត់ជាបញ្ហាព្រោះយើងមាន3000តំបន់នៅទួតបានក៏យើងអាចទិញវាបានដែរអ្នកគ្នាយើងការទិញវាណាតលើលើកទី2ទៅទៀតអំបិលទៀតអ្នកគ្នាអំបិលទៀតអំបិលទៀតតលើលើកទី3ហើយលើកទី3ចូលលើកទី3ចូលចូលញ៉ាច់ចូលញ៉ាច់ញ៉ាច់ក្រួយម៉ែដូចឆ្កែតអត់ជាបញ្ហានេះចុចយើងប្រចុចយើងប្រកាពេចុចយើងប្រចុចយើងប្រអាចចាដូចអាច ចូលអើយអាជុតប្រាយកាយមិនចូលហើយឆ្ងល់ចូលអាចុតធ្វើធ្វើមិនវាអត់យល់អ្នកគ្នាតទៅទៀតអ្នកគ្នាទៅទៀតហើយសម្រាប់គ្នាយើងទៅគាត់ចង់ top up តំបន់ហ្នឹងហើយកុំភ្លេច website ឆៃ top up អ្នកគ្នា link website នៅខាងក្រោម comment ហ្នឹងឬក៏គ្នាយើងចុចនៅលើ caption ក៏បានតម្លៃពេជ្រធូរថ្លៃខ្លាំងមែនតើអ្នកគ្នាឥឡូវយើងក៏លេចមកមើលការចាប់របស់យើងវិញអ្នកគ្នាចុចយកចុចយកអស់ឡើងចិត្ត2លានពេជ្រឯអ្នកគ្នាពេជ្រសល់3000មិញ អាម៉េចទេ តើឥឡូវយើងបន្តចាប់ទៀតតុងខ្វល់អារឿងពេជ្រហ្នឹងយើងចិត្តដល់ថ្ងៃបើកពេជ្រទៀតអ្នកគ្នាកាពេជ្រតោះតោះចាប់ទៀតទៅទៀតចូលចូលអឹងដូចឆ្កែចា លំបាច់បែកឆ្ងាយច្រើនអ្នកគ្នា5អ្នកគ្នាតាមត្រង់ប្រយចាប់អស់3000តែមុនជាងអ្នកគ្នាសើយម៉ែអត់សើយអត់យល់ទេហើយគ្នាយើងណាខ្លះចាប់ event ហ្នឹងហីណាកុំលេច comment នៅខាងក្រោមបងចាប់បានឈុតហ្នឹងនៅបើខ្ញុំនេះគឺសើយដល់កអ្នកគ្នា3000តែមុនជាងវីដេអូហ្នឹងបែបហ្នឹងទេចាំជួបគ្នានៅវីដេអូក្រោយ bye bye ជប់ជប់។